ទស្សនវិទ្យាជាទីមេត្រីក្រសួងការបរទេសជប៉ុនបានឲ្យដឹងថាសមាជិកកងកម្លាំងស្វ័យការពារជប៉ុនម្នាក់ត្រូវបានចាប់ខ្លួនក្រោយករណីបាញ់ប្រហារបណ្ដាលឲ្យមនុស្សចំនួន2នាក់ស្លាប់នេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP សមាជិកម្នាក់នៃកងកម្លាំងស្វ័យការពារហៅកាត់ថា SDF របស់ជប៉ុនត្រូវបានចាប់ខ្លួននៅថ្ងៃពុធសប្ដាហ៍នេះក្រោយឧបតហេតុបាញ់ប្រហារមួយដែលបានបណ្ដាលឲ្យមនុស្សចំនួន2នាក់បាត់បង់ជីវិតនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃពុធទី14ខែមិថុនាឆ្នាំ2023ក្រសួងការពារជាតិជប៉ុនបានឲ្យដឹងថាជនសង្ស័យដែលមានអាយុ18ឆ្នាំបានប្រើប្រាស់កាំភ្លើងប្រភេទស្វ័យប្រវត្តិបាញ់ទៅលើសមាជិកកងកម្លាំង SDF 3នាក់ផ្សេងទៀតហើយបានធ្វើឲ្យពួកគេទទួលរងរបួសជនរងគ្រោះត្រូវបានបញ្ជូនទៅកាន់មន្ទីរពេទ្យភ្លាមៗដើម្បីជួយសង្គ្រោះក៏ប៉ុន្តែ2នាក់បានស្លាប់ដោយសារស្ថានភាពរបួសធ្ងន់ធ្ងរខ្លាំងពេកលោក Hirokazu Matsuno អ្នកនាំពាក្យរដ្ឋាភិបាលជប៉ុនបាននិយាយថាឧបតហេតុខាងលើបានកើតឡើងកាលពីវេលាម៉ោងខ្ទង់9ព្រឹកថ្ងៃពុធសប្តាហ៍នេះនៅកន្លែងហាត់បាញ់កាំភ្លើងរបស់កងកម្លាំង SDF ស្ថិតក្នុងទីក្រុង Hino នៃខេត្ត Gifu ចំណែកអ្នកនាំពាក្យ SDF បានបញ្ជាក់ថាគ្រាប់កាំភ្លើងសរុបចំនួន8គ្រាប់ត្រូវបានបាញ់កំឡុងពេលកើតហេតុគូបញ្ជាក់ថាយោងតាមប្រព័ន្ធផ្សព្វផ្សាយជប៉ុន NHK សមាជិកកងកម្លាំង SDF ដែលជាជនរងគ្រោះរួមមានបារះម្នាក់ស្ថិតក្នុងវ័យខ្ទង់50ឆ្នាំនិង2នាក់ផ្សេងទៀតស្ថិតក្នុងវ័យ20ឆ្នាំហើយពុំមានសេចក្តីរាយការណ៍អំពីជនស៊ីវិលទទួលរងរបួសឬបាត់បង់ជីវិតឡើយនៅក្នុងឧបតហេតុនេះ